ៅក្នុងដៃមានតម្លៃអស្ចារ្យកសាងកេរ្តិ៍ឈ្មោះដូនតាជាខ្មែរពូជអង្គរខ្លាំងខ្លាជាងគៀងស្មាជាតិជាតិជាខែមរាពងយើងខ្លាំងអស្ចារ្យយើងស្ ਾਇ តស្មារតីកីឡាយើងខ្លាំងខ្លាយើងគៀងស្មាជាតិជាតិជាខែមរាពងយើងខ្លាំងអស្ចារ្យយើងស្ ਾਇ តស្មារតីកីឡាយើងមិនជឿថាយើងមិនឈ្នះបើសិនជាយើងតស៊ូដើម្បីជ័យជម្នះខំទាំងអស់គ្នាដើម្បីជោគជ័យក្រោកឡើងក្រោកឡើងយើងនឹងឆ្នះអី We the best We the champion លើកមកឲ្យប្រទេស We to the top គ្មានណារឿងទេព្រោះបើយើងខ្លាំងទេ No we the best Best Cheer កម្ពុជាដើម្បីជោគជ័យយើងមិនដាច់ទាំងអស់គ្នាលើកដៃប្រឡងជួយកីឡាកម្ពុជាបុត្រសាសនាជួយពួកយើងទាំងអស់គ្នាជ័យយោកម្ពុជាយើងតស៊ូដើម្បីជោគជ័យបងក្រោយគ្រប់គ្នាខ្ញុំត្រូវបំផាសទៅយើងគង់